អស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទឹកចិត្តឪពុកលោកណយវណ្ណេនជ្រួលច្របល់ខ្លាំងបាត់កូនពីផ្ទះពីយប់ 3 ថ្ងៃគ្មានដំណឹងសោះកាលពីយប់ថ្ងៃទី 23 មិនិនាឆ្នាំ 2021កន្លងទៅនេះតារាចម្រៀងជើងចាស់លោកពូណយវណ្ណេនបានបង្ហោះសារមួយឃ្លាធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមចាប់អារម្មណ៍និងហាក់បារម្ភដល់លោកយ៉ាងខ្លាំង សានោះលោកបានបង្ហោះឲ្យដឹងថាអង្គុយសំកុកចាំមើលផ្លូវកូនពីយប់ហើយកូនស្ងួនទៅទីណាឬមួយគេចាំគេវាយប្រហារហេតុម្តេចជីវ៉ាមិនតបសម្ដី23 ខែ 3 2021ម៉ោង 9:30នាទីយប់គូឯងដឹងបន្ថែមថាបើតាមការឆ្លើយតមការសាកសួរពីបណ្ដាអ្នកលេងបណ្ដាញសង្គមនៅថ្ងៃទី 22មិនិនា 2021កន្លងទៅនេះលោកណយវណ្ណេនបានប្រាប់ថាកូនប្រុសរបស់លោកបានបាត់ពីផ្ទះពីយប់ 3 ថ្ងៃហើយបន្ទាប់ពីមហាជនអ្នកលេងបណ្ដាញសង្គមបានដឹងហើយក៏បានជូនពរដល់លោកណយវណ្ណេនឲ្យឆាប់ រកកូនប្រុសឃើញហើយសង្ឃឹមថាកូនប្រុសនឹងត្រឡប់មកផ្ទះវិញឆាប់ៗចាលោកពូណយវណ្ណេនបានបាត់កូនប្រុសរយៈពេល២យប់ 3 ថ្ងៃហើយដោយមិនឃើញត្រឡប់មកផ្ទះវិញសោះក្នុងនាមជាឪពុកម្ដាយពិតជាមានការបារម្ភជាខ្លាំងពេលដែលកូនរបស់ខ្លួនគ្មានដំណឹងមិនដឹងថាសុខឬក៏ទុកយ៉ាងណានោះឡើយតាមរយៈខ្លឹមសារហាក់មានជួនផ្ទួនរណ្ដំ របស់លោកពូណយវណ្ណេនប្រិមមស្មានថាលោកនិពន្ធបទចម្រៀងថ្មីត្រៀមចេញក្នុងពេលឆាប់ៗនេះប៉ុន្តែតាមពិនតាមការឆ្លើយតប comment របស់អ្នកលេងបណ្ដាញសង្គមលោកបានប្រាប់ថាលោកបានបាត់កូនប្រុសរយៈពេល២យប់ 3 ថ្ងៃហើយសូមជូនពរឲ្យលោកពូឆាប់រកកូនឃើញហើយក៏សូមឲ្យកូនបើបានឃើញព័ត៌មាននេះហើយឆាប់ត្រឡប់ទៅរកឪពុកម្ដាយវិញ ចង់ទៅណាមកណាគួរតែប្រាប់ពួកគាត់ឲ្យដឹងផងມັນគួរទៅបាត់ស្រមោលឈឹងឲ្យពួកគាត់បារម្ភអំពីយើងបែបនេះឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា